គេថាលោកគ្រូបណ្ឌិតជួនកកដានេះប្រហែលជាមានបញ្ហាប៉ះពាល់នយោបាយនយោអីហ៎បានជាត្រូវលាចាកសិក្ខាបទបន្ទាន់បន្ទាន់អញ្ចឹងមួយបែបទៅមួយបែបទៀតគេថាលោកគ្រូជួនកកដានេះប្រហែលជាពាក់ព័ន្ធរឿងការទៀមទាមិនឲ្យបង្កើតក្រុមជំនុំបត្រៃបិដកថ្មីអីថ្មីឃើញទេដល់ចឹងទៅមិនសុខចិត្តឈឺចាប់ហាមគាត់មិនបានក៏សឹកអាហ្នឹងអាផ្នែកខាងគេផ្សេងគេលាបពណ៌មកចឹងពេលវេលាដែលលោកគ្រូបណ្ឌិតលាចាកសិក្ខាបទនេះគឺសម្ដេចព្រះមហាសមេធាធិបតីជាអ្នកមើលពេលមើលវេលាឲ្យបើសិនជាសឹកទៅដោយបំណងដោយរឿងមិនល្អតក់កុហលបញ្ហាអីមួយក៏អត់បានចឹងដែរទី2គឺមានសម្ដេចជាអង្គម្ចាស់រហូតដល់ទៅ4ព្រះអង្គសម្ដេចយាងមកប្រោះព្រំឲ្យពរឲ្យជ័យផ្ដល់កិត្តិយសផ្ដល់សិរីសួស្តីណាញោមណាអញ្ចឹងយើងគ្រាន់តែគិតមើលថាតើបើលក្ខណៈតក់កុហលលក្ខណៈបញ្ហាមិនល្អអីតើវាមានទិដ្ឋភាពបែបហ្នឹងកើតអត់រហូតមកព្រឹកមិញនេះជាពិសេសគឺម្សិលមិញទូរស័ព្ទអាត្មាចង់ផ្ទុះបាទចង់ផ្ទុះតាមឆាតក៏ឆាតតាម Telegram ក៏ Telegram ហើយតាមលេខក៏លេខគឺថាអត់មានពេលសម្រាកទេបាទចឹងអាត្មាដំបូងឡើយសុំខន្តីអធ្យាស្រ័យពីសំណាក់ប្រគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទក្នុងប្រទេសក្រៅប្រទេសដែលដឹងព័ត៌មានហើយហើយចង់ដឹងច្បាស់ខលមកអាត្មាហើយអត់បានលើកអត់បានឆ្លើយតបបាទគឺគាត់ពិបាកចិត្តគាត់សោកសៅគាត់ស្ដាយយើងនិយាយភាសាក្មេងគេឥឡូវថាកំពុងតែសេតបាទកំពុងកើតទុក្ខណាហើយគាត់ចង់ដឹងគាត់ខលមកហើយអាត្មាអត់បានឆ្លើយតបទី1គឺអាត្មាម្សិលមិញហ្នឹងរវល់កម្មវិធីហ្នឹងរហូតអញ្ចឹងលើកអត់កើតឆ្លើយតបបានបាទហើយមួយទៀតដល់ពេលល្ងាចឡើងទៅទេសនាទៀតបើដែលសំខាន់ពងសេតដល់គ្នាបាទញាតិញោមក៏សេតអាត្មាក៏សេតញាតិញោមកើតទុកអាត្មាក៏កើតទុកចឹងដូចមានអារម្មណ៍ថាម្សិលមិញដូចពិភពលោកអាងឹតឈឹងមិនដឹងទេដូចផែនដីនឹងកលាប់អ្មិនទេវាអារម្មណ៍វាល្វើវាវាយវាដែកដងវាគិតច្រើនអីច្រើនដល់ចឹងទៅចិត្តលើកទូរស័ព្ទញាតិញោមហ្មងតែលើកទៅនាំវែងឆ្ងាយមានញោមនៅភ្នំពេញម្សិលមិញហ្នឹងខលមកអត់មាននិយាយអីកើតទៅយំរហូតយំអាត្មាប្រាប់ថាសឹកហើយអីហើយអញ្ចឹងទៅគាត់យំគាត់រៀបរាប់ទៅអាត្មាតែបានណាញោមអាត្មារវល់ហើយស្រាប់តែម៉ោង10មិន10យប់តែមកទៀតទេមកទៀតយំទៀតបាទយំប្រាប់គាត់ទៅអាត្មាក៏បាក់ចិត្តអាត្មាក៏ស្ដាយដែរញោមតើហើយទៅលួងគាត់បានរឿងធូរតិចទៅមិនពលាគាត់បាត់ទៅតែម៉ោង5ភ្លឺតែទៀតយំទៀតហីយំបែបអត់បានធ្វើអីអង្គុយឲ្យយំហ្មងបាទយំរហូតច្រើនណាស់មិនសមញាតិញោមដែលតែមកឲ្យដែលបានលើកទៅក៏សម្ដែងការសោកស្ដាយយំក៏គ្រិចក៏គ្រូនឹងសម្រាប់ញាតិញោមអ្នកជ្រះថ្លាចេះស្ដាយណាញោមណាបើធ្វើម៉េចទេស្ដាយដល់គ្នានឹងអាត្មាក៏ស្ដាយញោមញោមក៏ស្ដាយប៉ុន្តែមនុស្សរស់នៅតែងតែមានគោលដៅនិងគោលការណ៍រៀងរៀងខ្លួនណាញោមណាបើតែមុននឹងគាត់ចេញទៅនេះក៏អត់ទៅណាឆ្ងាយដែរនៅនឹងដដែលទេគ្រាន់តែបដូរភេទតែប៉ុណ្ណឹងទាំងទឹកចិត្តទាំងចំណេះដឹងភារកិច្ចតួនាទីគឺយកមកប្រើប្រាស់នៅក្នុងវត្តនេះដដែលគ្រាន់តែមិនអាចបាំងស្កូលឲ្យញោមបាន មិនអាចឆាកមិនអាចសូត្រមន្តចម្រើនបរិត្តឲ្យញោមបានតែប៉ុណ្្នឹងទេណាញោមណាតើតែប៉ុណ្្នឹងឯងអឺចឹងញាតិញោមស្ដាយក៏ស្ដាយហើយអាត្មាក៏ស្ដាយចឹងដែរអាត្មាណាអ្នកដែលត្រូវសេតត្រូវកើតទុកជាញាតិញោមទៀតព្រោះអាត្មាពីរអង្គនេះបើបានកាន់ដៃគ្នាធ្វើកិច្ចការងារដែលញាតិញោមឃើញរាល់ថ្ងៃហ្នឹងគឺជិត20ឆ្នាំហើយបើមិនមែនតិចឆ្នាំទេអឺហើយអត់ឆ្លោះគ្នាមួយម៉ាត់ហើយទៅចោលគ្នាអញ្ចឹងណាមិនស្ដាយមែនទេញោមណាអឺអាត្មាចង់បញ្ជាក់បន្តិចបើតាមរយៈវីដេអូតាមរយៈការ live ផ្ទាល់នេះព្រោះព័ត៌មានចេញមកផ្សេងផ្សេងពីគ្នាណាអ្នកខ្លះក៏ម៉ៃទៅរឿងល្អអ្នកខ្លះក៏ម៉ៃទៅរឿងមិនល្អហើយខ្លះក៏យកពណ៌យកមកលាបយកមកដាក់បើចំពោះលោកគ្រូបណ្ឌិតជួនកកដាដែលលាចាកសិក្ខាបទព្រោះការលាចាកសិក្ខាបទនេះសម្រាប់មជ្ឈដ្ឋានទូទៅសម្រាប់ពុទ្ធបរិស័ទឃើញថាវាតក់ក្រហល់ពេកវាបន្ទាន់ពេកវាឆាប់ពេកវាលឿនពេកមិនចឹងញោមណាបើអញ្ចឹងសម្រាប់ញាតិញោមគឺឃើញអញ្ចឹងតែសម្រាប់អាត្មា4 10អង្គគឺមិនលឿនទេបើមិនលឿនទេហើយសូម្បីតែអាចារ្យគណៈកម្មការអាត្មាហ្នឹងក៏គិតថាលឿនដែរណាពួកអត់ដឹងទេហ្នឹងចម្រើនពរត្រង់ណាគាត់អត់ទាន់ដឹងទេហើយមូលហេតុដែលមិនបានប្រាប់មុននេះគឺព្រោះតែខ្លាចរឿងញាតិញោមឈូឆរហ្នឹងឯងបើខ្លាចរឿងញាតិញោមឈូឆរហើយខ្លាចដាច់ចង្ហាន់លោកបើខ្លាចចឹងឯងដល់ចឹងទៅវាកើតទៅជាការសង្ស័យហើយនឹងវាយស្មានណាកើតចេញទៅចឹងញោមណាបើម្សិលមិញហ្នឹងមានអ្នកទូរស័ព្ទមកអាត្មាសាកសួរនាំមិនដឹងថាជាអ្នកព័ត៌មានឬអ្នកអីទេព្រោះគឺឃើញអាត្មានិងលោកគ្រូបណ្ឌិតជួនកកដានេះនៅជាមួយគ្នារហូតចឹងគឺទូរស័ព្ទមកសួរនាំថាតើមានមូលហេតុអីមានបញ្ហាអីបានជាសឹកភ្លាមភ្លាមចឹងបើអាហ្នឹងគេសួរក្នុងន័យល្អប៉ុន្តែអ្នកផុសខ្លះឬក៏នៅក្នុងវីដេអូដែលផ្សាយពីតំណែងបួសនេះខ្លះខ្លះគេចូលខមមិនថាលោកគ្រូបណ្ឌិតជួនកកដាហ្នឹងបើមាននាងណាតាក់កបានហើយបើទៅលឿនម្លឹងម្លឹងហ្នឹងមកបែបទៅអឺហ្នឹងដែលអាត្មាបានទទួលព័ត៌មានណាបានដឹងណាតហ្នឹងមកបែបមកបែបទៀតគេថាលោកគ្រូបណ្ឌិតជួនកកដានេះប្រហែលជាមានបញ្ហាប៉ះពាល់នយោបាយនយោអីហ៎បានជាត្រូវលាចាកសិក្ខាបទបន្ទាន់បន្ទាន់អញ្ចឹងមកបែបទៅអឺមកបែបទៀតគេថាលោកគ្រូជួនកកដានេះប្រហែលជាពាក់ព័ន្ធរឿងការទៀមទាមិនឲ្យបង្កើតក្រុមជំនុំបត្រៃបិដកថ្មីអីថ្មីឃើញទេដល់ចឹងទៅមិនសុខចិត្តឈឺចាប់ហាមគាត់មិនបានក៏សឹកអាហ្នឹងអាផ្នែកខាងគេផ្សេងគេលាបពណ៌មកចឹងបើអាត្មាសូមចម្រើនពរញោមថានេះមិនឆ្លើយតបមិនខឹងមិនសប្បាយទេចំពោះអ្នកដែលយល់ឃើញហើយវាយស្មានបែបនោះបើការវាយស្មានហ្នឹងបើសិនជាវាយស្មានក្នុងផ្លូវល្អកើតបុណ្យណាញោមណាបើតែបើវាយស្មានក្នុងរឿងមិនល្អវាយស្មានហើយលាពណ៌ចេះតែបញ្ចេញបញ្ចូលផ្ដេសផ្ដាស់អាហ្នឹងកើតបាបខ្លួនឯងទេបើជួនកកដានៅតែជួនកកដាដដែលទេតែគ្រាន់តែចង់ចម្រើនពរថាការដែលលោកគ្រូបណ្ឌិតជួនកកដាចេញទៅនេះគឺចេញដោយកិត្តិយសស្រាប់បានទេញាតិញោមចេញដោយកិត្តិយសចេញដោយភាពត្រឹមត្រូវ ចេញដោយភាពច្បាស់លាស់បាទចេញដោយមានតម្លៃមិនមែនចេញដូចដែលចេះតែវាយស្មានលាបពណ៌ទៅពីទៅពីនោះទេបាទចំពោះការវាយស្មានថាលោកគ្រូជួនកកដាប្រហែលមានពីណាតាក់កកយកបានហើយបាទទៅលឿននឹងសូមចម្រើនពរថាអត់មានទេបាទអត់មានទេគឺទៅដោយស្អាតទៅដោយល្អបរិសុទ្ធតែក្រោយពីសឹកទៅគីឡូមានមโนសញ្ចេតនាមានអីណាទៀតអាហ្នឹងអាត្មាអត់ធានាទេណាញោមអត់ធានាទេព្រោះសឹកហើយតែបើនៅលោកនេះដោយស្អាតស្អំត្រឹមត្រូវទេមិនមានបញ្ហាអីរឿងអស់ហ្នឹងហើយត្រូវសឹកបន្ទាន់អញ្ចឹងទេណាញោមណាពាក់ព័ន្ធរឿងនយោបាយអីអីក៏គ្មានដែរបាទពីព្រោះធម្មវិជ្ជាជួនកកដាតាំងពីដើមមកមិនមែនជាមនុស្សធ្វើនយោបាយទេណាញោមបាទមិនមែនជាសមាជិកអ្នកនយោបាយទេគ្រាន់តែជាមនុស្សគ្រប់គ្រងគោលការណ៍នយោបាយរបស់រដ្ឋាភិបាលហើយជាមនុស្សដែលមានសុឆន្ទៈចង់កសាងនៅធនធានមនុស្សបដោះបដាលដល់អ្នកបន្តវេនពុទ្ធសាសនាដោយដែលញាតិញោមបានដឹងបាទគ្មាននិន្នាការនយោបាយនៅខាងនេះហើយប្រឆាំងជាមួយអ្នកនោះឬនៅខាងនោះប្រឆាំងអ្នកនេះអត់ទេញោមមិនដឹងមែនទេញោមណាទេសនាតែធម៌តែអាហើយអនុវត្តគោលការណ៍របស់ថ្នាក់ដឹកនាំប្រទេសចូលរួមចំណែកនៅក្នុងការបដោះបដាធនធានមនុស្សតាមផ្លូវពុទ្ធសាសនាតែប៉ុណ្ណឹងឯងអត់មានអីលើសហ្នឹងទេអញ្ចឹងអត់មានបញ្ហារឿងអីអស់ហ្នឹងទេបាទបញ្ហាតកតងថាលោកគ្រូជួនកកដានឹងតវ៉ាពីរឿងការបើកបង្កើតក្រុមជំនុំបត្រៃបិដកថ្មីនេះថាតវ៉ាមិនបានបាទលោកខូចចិត្តសឹកហ្មងទៅណាអាហ្នឹងអាត្មាឃើញផេកមួយអ្នកនៅក្រៅប្រទេសអាហ្នឹងខាងអ្នកនយោបាយគេផ្សេងគេផុសមកអញ្ចឹងអាត្មាមិនខឹងសបាឬក៏មិនតបតតែគ្រាន់តែសូមចម្រើនថាបើលាបពណ៌យកពណ៌ល្អលាបតិចទៅតើលាបម្លឹងម្លឹងពេកដោយហួសហេតុពេកណាញោមណាទាំងអ្នកដែលទៅសេអត្ថបទផុសហ្នឹងក៏ដឹងខ្លួនឯងដែរថាវាមិនមែនអញ្ចឹងព្រោះអីលោកគ្រូបណ្ឌិតជួនកកដានេះតាំងពីគណៈសង្ឃនាយកបានស្នើទៅរាជរដ្ឋាភិបាលដើម្បីបង្កើតនៅក្រុមជំនុំបត្រៃបិដកមកគឺលោកដឹងតាំងពីដើមមកហើយលោកក៏ចូលរួមគំនិតយោបល់ជាមួយនឹងសម្ដេចជាអង្គម្ចាស់គណៈសង្ឃនាយកនឹងអបអរសាទរតាំងពីដើមម្ល៉េះរហូតដល់រាជរដ្ឋាភិបាលចេញសជនដើម្បីឲ្យបង្កើតនេះដោយឃើញអំពីចក្ខុវិស័យឃើញអំពីទស្សនវិស័យហើយនឹងរៀបចំបេសកកម្មដ៏ត្រឹមត្រូវមិនមែនជាការបំផ្លាញកិត្តិយសកេរ្តិ៍ឈ្មោះស្នាដៃរបស់បុព្វបុរសខ្មែរយើងទេបាទអញ្ចឹងលោកគ្រូបណ្ឌិតជួនកកដានេះអត់មានបានប្រឆាំងទេទាំងសចនសេចក្តីប្រកាសរបស់រដ្ឋាភិបាលរបស់គណៈសង្ឃនាយកនឹងចេញមកឲ្យមិនដែលសូម្បីតែនិយាយសូម្បីតែគិតសូម្បីតែបញ្ចេញមតិឯណានេះមួយថាមិនពេញចិត្តអត់មានទេអត់មានសោះហ្មងបាទហើយមានតែសម្ដែងនៅការអបអរសាទរចំពោះសមិទ្ធផលដែលថ្នាក់ដឹកនាំពុទ្ធសាសនាយើងលោកយកចិត្តទុកដាក់ក្នុងចំណុចនេះដែលបច្ចុប្បន្ននេះយើងអត់មានក្រុមជំនុំបត្រៃបិដកអ្នកចំនួនក្រោយបន្តវេនទេបានថ្នាក់ដឹកនាំពុទ្ធសាសនាយើងគណៈសង្ឃនាយកសម្ដេចជាអង្គម្ចាស់ស្នើទៅរដ្ឋាភិបាលដើម្បីឲ្យមានក្រុមជំនុំបត្រៃបិដកហើយដោយប្រើប្រាស់នៅថវិការបស់ជាតិនឹងដើម្បីបំពេញកាតព្វកិច្ចជាពុទ្ធសាសនិកជនជាអ្នកបន្តវេនហើយក៏ដើម្បីណែឲ្យតម្លៃនឹងលើកស្ទួយទៅដល់សមណសិស្សអ្នកបួសក្នុងពុទ្ធសាសនាយើងដែលទៅរៀននៅក្រៅប្រទេស នៅភូមានៅឥណ្ឌានៅសេរីលង្កាដែលលោកចប់បណ្ឌិតផ្នែកភាសាបាលីចប់សំស្ក្រឹតចប់អីហ្នឹងណាដើម្បីប្រគេនលោកជាអ្នកគ្រប់គ្រងមើលថែទាំតកតងនឹងកពីបត្រៃបិដកមានស្ថាប័នមួយដែលរឹងមាំនិងទទួលការគ្រប់គ្រងពីរាជរដ្ឋាភិបាលអញ្ចឹងវាអត់មានរឿងអាក្រក់ទេវាមានតែរឿងល្អមិនចឹងញោមទៅវាអត់មានរឿងអាក្រក់ទេវាមានតែរឿងល្អហើយល្អបូកលើល្អទៀតតើអញ្ចឹងលោកគ្រូបណ្ឌិតជួនកក្កដាមិនដែលសម្ដែងការព្រួយបារម្ភអីរឿងទាំងអស់ហ្នឹងទេណាអញ្ចឹងចម្រើនពរអញ្ចឹងថាសុំកុំចេះលៀបអីសុំផ្ដាំតែប៉ុណ្្នឹងទេនឹងចំពោះបញ្ហាដែលអាត្មាទទួលបាននឹងមួយវគ្គទៀតជាមតិរបស់មហាជននិងសេចក្តីព្រួយបារម្ភរបស់ពុទ្ធបរិស័ទហើយនឹងអ្នកលេងបណ្ដាញសង្គមនឹងគេលើកឡើងជាសំណួរក្រោយពីលោកគ្រូបណ្ឌិតជួនកក្កដាលាចាកសិក្ខាបទទៅតើសមណៈសិស្សលោកតូចតូចលោកកព្រីកព្រាដែលធ្លាប់ជ្រកកោនពីមុនមករាប់រយអង្គនឹងរស់នៅយ៉ាងណាទៅណាញោមញាតិញោមហ្នឹងគេបង្កើតជាសំណួរចំណងជើងហ្នឹងដាក់អញ្ចឹងតើរស់នៅដោយយ៉ាងណាទៅចឹងវាប្រកបនៅក្នុងនឹងច្រើនណាស់វាអាចនឹងព្រាត់ប្រាសគ្នាអាចនឹងបែកបាក់គ្នាអាចនឹងរត់ចោលវត្តបាត់សាលារៀនបាត់អីអាហ្នឹងវាអាចនឹងទៅចឹងក្នុងសំណួរទស្សនៈរបស់គេដែលគេលើកឡើងហ្នឹងមកញោមបើឥឡូវអាត្មាចង់បញ្ជាក់តំណែងបន្តិចចំណុចខ្លះអាត្មាទេសនាម្សិលមិញហ្នឹងបញ្ជាក់ក្នុងវីដេអូហើយញាតិញោមគាត់មើលច្រើនណាស់តែចង់បញ្ជាក់បន្ថែមចំណុចថាតើក្រោយពីលោកគ្រូជួនកក្កដាសឹកទៅនេះតើសមណៈសិស្សរាប់រយអង្គជាកូនកព្រានឹងផ្ញើអនាគតទៅលើនរណានឹងទៅជាយ៉ាងណាទៅអនាគតទៅនោះអាត្មាគាត់នៅចម្រើនពរថាលោកគ្រូបណ្ឌិតជួនកក្កដាលាចាកសិក្ខាបទមែនប៉ុន្តែគឺនៅជាមួយពួកអាត្មាដដែលត្រូវបានទេញោមទាំងគោលការណ៍ទាំងទឹកចិត្តឆន្ទៈគឺនៅដូចមុនដដែលព្រោះអាត្មាពីរអង្គនឹងគឺជិត20ឆ្នាំតាំងពីឆ្នាំ2011 12មកម្លេះមុននឹងមកធ្វើសក្រិចនេះអាត្មាធ្វើសក្រិច13ឆ្នាំមកគឺអាត្មាពីរនាក់ហ្នឹងណានៅវត្តបតុមវតីមកពីទេសនាគេវិញនិយាយគ្នាហើយអង្គុយសរសេរទី1សរសេរអំពីទស្សនវិស័យតើចង់បានអីការយល់របស់អាត្មាពីរអង្គនោះវាដូចគ្នាសរសេរទស្សនវិស័យទុកទី2ចក្ខុវិស័យអ្វីដែលយើងសម្លឹងមើលទៅមុខថាតើយើងចង់ឲ្យសម្រេចអ្វីមួយសម្រាប់នៅពេលអនាគតអញ្ចឹងមានទស្សនវិស័យមានចក្ខុវិស័យដូចគ្នាចង់ឲ្យមានអ្នកបន្តវេនពុទ្ធសាសនាចង់ឲ្យក្មេងកព្រីកព្រាអត់ម្ដាយឪពុកនៅខេត្តដាច់ស្រយាលខ្វះទីពឹងបានឱកាសរៀនសូត្រហើយចំណេញសម្រាប់ពុទ្ធសាសនាក្មេងកព្រាក៏ដោយអត់ទីពឹងក៏ដោយបើខាងយេស៊ូគេយកទៅបដោះបដាយកឲ្យរៀនសូត្រប្រកាសជាសាសនាគេហើយអញ្ចឹងយើងត្រូវតែធ្វើយ៉ាងម៉េចផ្ដល់ឱកាសដើម្បីឲ្យក្មេងៗទាំងអស់ហ្នឹងបានមកអាស្រ័យយើងបានមកអាស្រ័យយើងហើយទៅជាអ្នកបន្តវេនមួយសម្រាប់ពុទ្ធសាសនាចក្ខុវិស័យទៅមុខហ្នឹងគឺយល់ឃើញអញ្ចឹងទស្សនៈការយល់ឃើញរបស់អាត្មាទាំងពីរហ្នឹងណាគឺព្រោះតែខ្លួនឯងវាកព្រីកព្រាវាអត់ម៉ែវាអត់ឪវាខ្វះការទីពឹងអញ្ចឹងវាការលំបាកក្នុងការរៀនសូត្រនឹងវាពិបាកណាស់បាទហើយចង់ឲ្យក្មេងៗទាំងអស់ដែលខ្វះទីពឹងបានមកអាស្រ័យហើយជួយអ្នកទាំងអស់គ្នានឹងដើម្បីឲ្យផុតអំពីភាពល្ងងខ្លៅឲ្យបានរៀនឲ្យបានសូត្រឲ្យចេះដឹងទៅជាឫស្សីសម្រាប់ស្នងពុទ្ធសាសនាយើងជាតិយើង ក្លាយទៅជាទំពាំងដែលល្អទៅជាឫស្សីដ៏រឹងមាំមួយបានតើរួចទៅក៏សរសេរជាបេសកកម្មបេសកកម្មត្រូវធ្វើអីខ្លះបេសកកម្មដែលជាចម្បងគឺបង្កើតសាលាបាលីហ្មងបាទសួរតាតាញោមញោមអាចារ្យធំអីគាត់នៅរស់តាសាលានេះមានពីមុនមកហើយលោកគ្រូអាត្មាព្រោះសាលានេះបើកតាំងពីឆ្នាំ9ជាងនោះអាត្មាមករៀនដំបូងគេនៅហ្នឹងឯងឆ្នាំ93 94ហ្នឹងប៉ុន្តែអត់មានអ្នកចំហឲ្យរឹងមាំទេទទួលប្រសង់បានត្រឹមតែ50 60អង្គ60អង្គបាទចឹងក៏ពួកអាត្មាហ្នឹងមកប្រជុំគ្នាជាមួយអាចារ្យអ្នកកម្មការនិងសូមអនុញ្ញាតពីគ្រូរបស់អាត្មាលោកគ្រូតាសំឡាំងដើម្បីពង្រឹងសាលាបាលីក៏ពង្រឹងចាប់ផ្ដើមទទួលប្រសង់ចាប់ពី100អង្គឡើងរហូតរហូតរហូតហើយសាលាបាលីកាលមុននៅកន្លែងនេះតូចពេកចង្អៀតពេកវាយចោលធ្វើនេះឡើងកសាងសាលាបាលីនេះ3ខ្នងសាលាបាលីតជាថ្នាលបណ្ដុះវិជ្ជាសម្រាប់អ្នកដែលមកជ្រកកោននៅលើទឹកដីដ៏តូចមួយដុំនេះតរាប់រយអង្គក្នុងមួយថ្ងៃមួយថ្ងៃក្នុងមួយឆ្នាំមួយឆ្នាំតរៀបចំមានគ្រូបង្រៀនរៀបចំមានថ្នាក់ដឹកនាំមានអ្នកដឹកនាំសាលាមានគ្រូមានអីកាលវិភាគអីសពគ្រប់អនុវត្តទៅតាមគោលការណ៍របស់ក្រសួងធម្មការនិងសាសនានិងក្រសួងអប់រំយុវជននិងកីឡាបានបង្រៀនគ្រប់អង្គអង្គខ្លះឥឡូវបានចប់មហាវិទ្យាល័យអង្គខ្លះចប់អនុបណ្ឌិតអង្គខ្លះចប់បណ្ឌិតហ្នឹងគឺពីចេញពីហ្នឹងទៅដោះពីហ្នឹងទៅជាបេសកកម្មរបស់ពួកអាត្មាទៅហើយបានរៀបចំផែនការយុទ្ធសាស្ត្រទៀតផែនការយុទ្ធសាស្ត្រត្រូវធ្វើម៉េចដើម្បីអាចចិញ្ចឹមលោករស់ណែហ្នឹងញោមផែនការយុទ្ធសាស្ត្របើអត់រៀបចឹងទេដើរអត់ដល់ថ្ងៃហ្នឹងទេណាញោមអត់ដល់ទេមិនដឹងអាលំឬក៏អាលាយតាំងពីត្រឹមណាមកទេផែនការយុទ្ធសាស្ត្រទី1ដើរទេសនាឲ្យញាតិញោមស្គាល់ផ្សាយវត្ថុផងវត្ថុឡៃណាអត់តែវត្ថុណាលឺឆ្ងាយផ្សាយទេសនាឲ្យគេស្គាល់ផិនវុធីស្គាល់ជួនកកដាហើយឲ្យគេស្គាល់វត្តប្រាសាទនាងខ្មៅរហូតបង្កើតស្ថានីយ៍វិទ្យុខ្លួនឯងមានស្ថានីយ៍ពលឺត្រៃរតន៍វិទ្យុពលឺត្រៃរតន៍នៅនេះផងនៅឯត្បូងឃ្មុំផងនៅក្រុងបរសៃអនុផងជួលម៉ោងគេផ្សាយនៅវិទ្យុភ្នំពេញផងចេះទៅអើយត្រាក់ត្រាក់ត្រាក់ត្រុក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 ត្រេះទៅអើយទើបធ្វើឲ្យញាតិញោមស្គាល់ទាំងក្នុងប្រទេសក្រៅប្រទេសក្រៅប្រទេសជំនាន់មុនអត់ទាន់មាន Facebook អត់ទាន់មាន YouTube អីទេអាត្មាហើយជួនកកដានាំគ្នាកាត់តជាកាសែតនាំគ្នាកាត់តជា MP3 នាំគ្នាធ្វើជាឌីសញាតិញោមណាមកចេះផ្ញើទៅអាខ្លះគេយកចែកទៅអាខ្លះយកទៅទុកចោលដូចញោមមួយនោះកាលគាត់មកខ្មែរឆ្នាំណាហ្នឹងឲ្យគាត់ទៅឡើងមកដុំឲ្យគាត់ឡើងមកដុំយកទៅឲ្យគាត់ចែកគេនៅអាមេរិកដល់ពេលអាត្មាទៅអាមេរិកទៅរស់នៅអាមេរិកប្រហែល5ឆ្នាំជាងនេះអាត្មាជួបញោមហ្នឹងគាត់មុនទៅលេងផ្ទះចែកដល់ទៅឃើញឌីសនៅហ្នឹងមកដុំដែរគាត់មានបានចែកអីអត់ផងបាទគាត់យកទុកទៅមានបានចែកគេហើយយើងធ្វើអត់ដឹងអត់លឺឲ្យគាត់ភ្លេចគាត់ដែរទៅដើម្បីឲ្យគេស្គាល់ណាញោមណានេះជាផែនការយុទ្ធសាស្ត្រដើម្បីធ្វើឲ្យបេសកកម្មរបស់ពួកអាត្មានេះបានមកដល់ពេលនេះចឹងមិនមែនធ្វើអីលេងលេងធ្វើអីចេះតែតាមក្តីសម័យទេមិនអីញោមទុកជើងហ៎អឥឡូវចង់ឆ្លើយតបមួយទៀតថាតើវត្តប្រាសាទនឹងទៅជាយ៉ាងណាតើសមណសិស្សគ្រប់អង្គនឹងប្រត់ប្រាស់បែកបាក់គ្នារត់ចោលវត្តឬក៏យ៉ាងណាចាំបានបើថាអត់ទេនៅដដែលតើនៅដដែលជួនកកដាគ្រាន់តែមិនអាចបាំងស្កូលសូត្រមន្តឲ្យញោមបានទេសនាឲ្យញោមបានដូចសពដងតែប៉ុណ្្នឹងឯងតែនៅតែមកធ្វើការងារនៅតែជាគ្រូរបស់សមណសិស្សគ្រប់គ្រប់អង្គទាំងអស់តើបានទេញាតិញោមបាទហើយមួយទៀតចង់ចម្រើនពរដល់ញាតិញោមទាំងអស់គ្នាទាំងក្នុងប្រទេសនិងក្រៅប្រទេសថាក្រោយពីលោកគ្រូជួនកកដាលាចាកសិក្ខាបទទៅ លោកដែលសល់នៅទាំងអាត្មាចារិកាទាំងគ្រូសូត្រស្ដាំទាំងគ្រូសូត្រឆ្វេងសមណសិស្សទាំងក្មេងទាំងយាយទាំងតាទាំងអ្នកមករៀនធម៌បួសទាំងម៉ានហ្នឹងណាអស់ពីលោកគ្រូជួនកកដាទៅនៅឆាន់មួយថ្ងៃពីរពេលធម្មតាទេញោមនៅឆាន់ធម្មតាពេលឈឺទៅពេទ្យធម្មតាក្នុងមួយថ្ងៃចង្ហាន់ព្រឹកចង្ហាន់ត្រង់អង្គអស់3បាវទៅ4បាវជាធម្មតាអត់ប្រែប្រួលទេប្រែប្រួលតែលោកគ្រូជួនកកដាសឹកតែពួកអាត្មានៅឆាន់ធម្មតាអង្គមួយថ្ងៃ3 4បាវជាធម្មតាធ្វើចង្ហាន់ថ្លៃបន្លែថ្លៃម្ហូបអស់មួយពេលប្រហែលជា2លានជាធម្មតាអត់ដូរទេហើយសាលារៀននៅរៀនជាធម្មតាដល់ពេលវ៉ាកងវ៉ាកងធម្មតាដល់ពេលចូលកងចូលរៀនវិញចូលរៀនធម្មតាដល់ពេលប្រឡងឆមាសត្រីមាសប្រឡងបំណាច់ឆ្នាំធម្មតាប្រកេនបានសរសើរប្រកេនរង្វាន់ដល់ព្រះអង្គអ្នករៀនសូត្រជាប់លេខល្អអាហ្នឹងធម្មតាដែរឈឺទៅពេទ្យធម្មតាទៅពេទ្យឆ្ងាយជំងឺធ្ងន់អស់លុយច្រើនឲ្យលុយគេធម្មតាតែបានទេញោមហើយទឹកភ្លើងថ្លៃទឹកថ្លៃភ្លើងប្រើអស់ប្រមាណដល់ខែគេយកបងយកមកឲ្យលុយគេតាមធម្មតាធម្មតាមានអីប្លែកមានអីប្រែប្រួលអត់មានអីប្រែប្រួលទេប្រាក់ខែគ្រូបង្រៀនដល់ខែបើកឲ្យគ្រូបង្រៀនជាធម្មតាអញ្ចឹងដូចអត់មានអីប្លែកដែលគួរឲ្យថាអស់ពីលោកគ្រូបណ្ឌិតជួនកកដាវត្តសាស្ត្រនាងខ្មៅសមណសិស្សរាប់រយអង្គនឹងទៅជាយ៉ាងណាអត់មានទេក៏នៅតែយ៉ាងហ្នឹងនៅតែដំណើរការរហូតនឹងឯងណាញោមណាចង់ដល់ម៉ោងចប់ហើយហើយតើបានចូលសាច់ធម៌របស់ញោមផងណាហ្នឹងដោយសារតាមពិតអាត្មា2 3 4 5ថ្ងៃនេះចម្រើនពរត្រង់ណាទេសនារាល់ថ្ងៃប៉ុន្តែដែលអត់ដែលមានអារម្មណ៍ទេសទេមួយរយៈនេះទេសនាដូចលវើលវាដូចអណ្ដែតដូងដូចមានអារម្មណ៍ថាអស់ព្រលឹងព្រលះហ្មងណាញោមណាមានធ្លាប់ប្តីរត់ចោលដឹងណាអារម្មណ៍ហ្នឹងវាមិនតមកញោមរត់ចោលប្តីហ៎អញ្ចឹងទឹកចិត្តប្តីយ៉ាងណាតទៅសួរប្តីហ្នឹងអញ្ចឹងហ្នឹងអញ្ចឹងប៉ុណ្ណឹងចោះហើយមូលហេតុអីផ្សេងផ្សេងទៀតអាត្មាក៏បានចម្រើនពរក្នុងវីដេអូមុនហើយសម្រាប់ឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានឹងបានជ្រាបហើយចំពោះថ្ងៃនេះអត់មានអីទេមានតែថ្លែងអំណរគុណដល់ញោមអ្នកនៅឡវ៉ែលក្រុមគ្រួសារកូនចៅហើយនិងញោមអ្នកនៅភ្នំពេញណាញោមណាបាទដែលបានជ្រះថ្លាមកធ្វើចង្ហាន់បាទមានញាតិញោម3 4នាក់ហើយគ្រាន់តែឮថាលោកគ្រូជួនកកដាសឹកហ្នឹងក៏ផ្ដាច់ចង្ហាន់វិញដំបូងថាមកធ្វើថ្ងៃ29ថ្ងៃ30ខែ4ហ្នឹងដល់ពេលថាលោកគ្រូកកដាសឹកហើយសុំដូរចិត្តវិញថយទៅគិតសិនអាលាយអាត្មាដល់លេងផ្លូវហ្នឹងអាត្មាអូចប់អាលាយកូនណាបាទតាមសទ្ធាទៅធ្វើម៉េចប្រហែលជាគាត់យល់ថាអស់ពីលោកគ្រូកកដាទៅអស់មានអ្នកដែលនៅមើលការខុសត្រូវអាហ្នឹងប្រហែលគាត់យល់អញ្ចឹងណាញោមណាបាទហ្នឹងតាមសទ្ធាគាត់ចុះណាតែអរគុណញោមដែលនៅមានសទ្ធារឹងមាំធ្វើបុណ្យជាមួយនឹងព្រះសង្ឃរៀនសូត្រនៅវត្តប្រាសាទនាងខ្មៅនេះជាការចូលរួមចំណែកបដោះបដាធនធានព្រះសង្ឃហើយបុណ្យកុសលដែលញោមធ្វើដឹងឲ្យបានច្រើនណាញោមណាបើខំលះបង់ពេលវេលាតាំងពីអាមេរិកមកកម្លាំងកាយចិត្តហើយទ្រព្យសម្បត្តិចំណាយក្នុងការធ្វើចង្ហាន់ថ្ងៃនេះមិនតិចពាន់ដុល្លារទេចឹងបុណ្យកុសលដែលកើតចេញពីចេតនាដ៏ល្អបរិសុទ្ធនិងគិតគូរ ទៅដល់សមណសិស្សនេះគឺឃើញថាជាបុណ្យកុសលដ៏ឧត្តមឧត្តមវិសេសវិសាលថ្លៃថ្លាណាស់ចឹងសូមឲ្យបុណ្យកុសលនេះបានសម្រេចដល់ញោមឲ្យជាសេចក្តីសុខសេចក្តីចម្រើនសេចក្តីរុងរឿងដល់ញោមគ្រប់ពេលវេលាផងនិងណសម្រេចទៅដល់បុព្វការីជនដែលបានលះលោកនេះទៅកាន់លោកខាងមុខនោះផងអ្វីដែលសំខាន់សម្រាប់ញោមយើងអ្នកកាន់ពុទ្ធសាសនាគឺគ្រាន់តែតម្កល់អត្តភាពនៅក្នុងអំពើល្អដោយប្រកាន់យកនៅការមិនធ្វើបាបមួយប្រកាន់យកនៅការព្យាយាមនិងឧស្សាហ៍សន្សំបុណ្យកុសលនឹងមួយហើយនឹងព្យាយាមដោះខាត់ជំរះសន្តាននៃចិត្តរបស់យើងឲ្យប្រព្រឹត្តទៅតាមធម៌របស់ព្រះដ៏មានវិភាកនឹងមួយឈ្មោះថាជាបរិស័ទដោយល្អអ្នកគោរពប្រតិបត្តិតាមមាគ៌ាពុទ្ធសាសនាអនុមោទនាខ្ញុំកណាអាត្មាសម្ដែងធម៌មកប៉ុណ្ណេះធម៌បន្តិចទេមិញណាញោមណាមុននោះមែនតែនទៅមិនមែនធម៌ទេជាការចម្រើនពរជូនព័ត៌មាននិងដើម្បីបំបត្តិនៅកង្វល់និងក្តីព្រួយបារម្ភរបស់ញាតិញោមមួយចំនួនហើយក៏ដើម្បីការពារនៅគុណតម្លៃរបស់លោកគ្រូបណ្ឌិតជួនកកដាដែលលាចាកសិក្ខាបទទៅមិនមែនព្រោះតែមានបញ្ហាមិនល្អអីកើតឡើងទេបើអ្នកណាយល់ដូច្នោះគ្រាន់តែញោមគិតក្នុងហេតុផលថាពេលវេលាដែលលោកគ្រូបណ្ឌិតលាចាកសិក្ខាបទនេះគឺសម្ដេចព្រះមហាសមេធាធិបតីជាអ្នកមើលពេលមើលវេលាឲ្យបើសិនជាសឹកទៅដោយបំណងដោយរឿងមិនល្អតក់កុហលបញ្ហាអីមួយក៏អត់បានចឹងដែរទី2គឺមានសម្ដេចជាអង្គម្ចាស់រហូតដល់ទៅ4ព្រះអង្គសម្ដេចយាងមកប្រោះព្រំឲ្យពរឲ្យជ័យផ្ដល់កិត្តិយសផ្ដល់សិរីសួស្តីណាញោមណាអញ្ចឹងយើងគ្រាន់តែគិតមើលថាតើបើលក្ខណៈតក់កុហលលក្ខណៈបញ្ហាមិនល្អអីតើវាមានទិដ្ឋភាពបែបហ្នឹងកើតអត់ហើយថ្ងៃ19ហ្នឹងគឺសម្ដេចជាអង្គម្ចាស់ព្រះមហាសមេធាធិបតីព្រះសង្ឃនាយកស្រុកខ្មែរយើងណាលោកអ្នកមើលពេលវេលាឲ្យដើម្បីបានសិរីសួស្តីបានជ័យមង្គលជាការផ្ដល់កិត្តិយសដល់លោកគ្រូបណ្ឌិតកកដាបើអញ្ចឹងបើយើងអត់ជឿថាកុំជឿលោកផិនវុធីអីលោកចេះនិយាយការពេលមែនទេបើសិនជាមានរឿងមិនល្អហេតុអីក៏សម្ដេចលោកយកបតីទុកដាក់ម្លេះណាញោមណាបើយើងគ្រាន់តែដឹងតែប៉ុណ្្នឹងទៅបានហើយនឹងអាចស្ងប់ចិត្តថាអូពិតជាទៅដោយល្អដោយកិត្តិយសដោយគេឈ្មោះដោយតម្លៃត្រឹមត្រូវពិតប្រាកដមែនសូមអនុមោទនា